សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តជាបានស្ដាប់និងទស្សនាកំសាន្តអត្ថបទព័ត៌មាននេះផងដែរគឺមានចំណងជើងថាទូការិគុណពេញបណ្ដាញសង្គម តាមកំមើលប្រាក់រង្វាន់ចង់ធ្លាក់ថ្លាមក្តុកដល់ដីចា៎មុននឹងចូលដល់អត្ថបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជួយចុចឡាយស៊ែរសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំផងដែរបច្ចុប្បន្ននេះវិស័យកីឡាបាល់ទាត់ហាក់មានសន្ទុះយ៉ាងខ្លាំងដែលធ្វើឲ្យមហាជនទូទាំងប្រទេសមានការចាប់អារម្មណ៍និងគាំទ្រចំពោះវិស័យកីឡាប
ចាស់ស្ដាយនៅក្នុងគណនី ចាតិចបែបនេះពេលណាទៅបាល់ទាត់ខ្មែរខ្លាំងទៅចានិយាយជារួមចាអស់ចាបានពានរង្វាន់ស្បែកជើងមាសប្រាក់លើកទឹកចិត្តដល់10,000រៀលសូមសរសើរហាហាហាម៉ែអាម្ចាស់ស្បែកជើងមាសទទួលបានប្រាក់រង្វាន់ដល់10,000រៀលចាទន្ទឹមនឹងនេះចាក៏មានផេកមួយបានបង្ហោះសារយ៉ាងចាក់ដោតថា ប្រាក់រង្វាន់100ពាន់រៀលចាសូមចូលរួមអបអរសាទរដល់កីឡាការិនីវឿនសុផាន់កីឡាចាការិនីបាល់ទាត់សមាគមនៃមន្ទីរអប់រំខេត្តកំពង់ឆ្នាំងដែលទទួលបានស្បែកជើងមាសពីសហព័ន្ធចាបាល់ទាត់នារីកម្ពុជាចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំចាបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរ ក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមគោរពលា